សូមជម្រាបសួរទៅកាន់តេសិកជនជាពិសេសទៅកាន់សិស្សនិស្សិតនៃមហាវិទ្យាល័យវិស្វកម្មយើងទាំងអស់ថ្ងៃនេះគឺយើងនឹងជួបជាមួយនឹងប្អូនដែលគាត់ជានិស្សិតនៃមហាវិទ្យាល័យវិស្វកម្មក្នុងការចែករំលែករបស់ពិសោធន៍នៃការធ្វើបច្ចេកទេសរបស់គាត់អូខេអញ្ចឹងជម្រាបសួរប្អូនជម្រាបសួរអូខេអញ្ចឹងជាតិបងបងសូមឲ្យប្អូនធ្វើការណែនាំខ្លួនសិន សួស្តីបងខ្ញុំឈ្មោះលីមួយផែងជានិស្សិតឆ្នាំទី3នៃដេប៉ាតឺម៉ង់វិស្វកម្មជីវសាស្ត្រនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញ អូខេអញ្ចឹងនៅក្នុងឆ្នាំទី3នេះដែរតើប្អូនមានការសិក្សាទៅលើfield អីគេដែរសម្រាប់ឆ្នាំទី3នេះខ្ញុំធ្វើការសិក្សាទៅលើfield organic chemistry protein និង cosmetic technology អូខេអញ្ចឹងតើនៅក្នុងfield នេះតើប្អូនសង្កត់ធ្ងន់ទៅលើការសិក្សាទៅលើស៊ីជម្រៅទៅលើអ្វីដែរនៅក្នុងfield នេះដែរសម្រាប់ការសិក្សាសង្កត់ធ្ងន់នោះគឺខ្ញុំបានធ្វើការសិក្សាទៅលើsemantic chemistry ដែលមាននៅក្នុងលេខការពារកម្ដៅថ្ងៃ នៅក្នុងលេខការពារកម្ដៅថ្ងៃអូខេអញ្ចឹងបងសូមឲ្យប្អូនធ្វើការរៀបរាប់ពីមើលថាការសិក្សារបស់ប្អូននឹងវាមានលក្ខណៈយ៉ាងម៉េចដែរដំណើរការយ៉ាងម៉េចដែរប្អូនសម្រាប់ការសិក្សាទៅលើtopic មួយនេះដែរគឺយើងត្រូវធ្វើការសិក្សាថាតើនៅក្នុងសមាធិតើនៅក្នុងលេខការពារកម្ដៅថ្ងៃដែលយើងបានប្រើប្រាស់ជារៀងរាល់ថ្ងៃនេះតើវាមានសមាធិគីមីអ្វីខ្លះដែលមានដែលចូលរួមផ្សំនៅក្នុងលេខការពារកម្ដៅថ្ងៃមួយនឹងមួយវិញទៀ
ការពារទៅលើស្បែកមុខរបស់យើងឬក៏ស្បែកខ្លួនរបស់យើងអូខេអញ្ចឹងបងសុំសួរបងអូនតិចថាតើអ្វីទៅគឺជា sunscreen ហ្នឹងបើសិនជាយើងនិយាយឲ្យស្រួលស្ដាប់តើថា sunscreen គឺជាអាក្រមមួយដែលធ្វើការការពារស្បែករបស់យើងពីកាំរស្មីពន្លឺព្រះអាទិត្យអូតើនៅក្នុងហេតុអ្វីបានជាយើងត្រូវការពារស្បែករបស់យើងពីកាំរស្មីនៃពន្លឺព្រះអាទិត្យដោយដែលយើងបានហ្នឹងហៅថាកាំរស្មីពន្លឺព្រះអាទិត្យនៅក្នុងនោះដែរវាមានកាំរស្មីស្វ័យអ៊ុលត្រាដែលយើងហៅកាត់ថាវាជាកាំរស្មី UV ដែលជាប្រភេទកាំរស្មីដែលធ្វើឲ្យមានប៉ះពាល់នឹងការបំផ្លាញនៃកោសិកាស្បែករបស់យើងអូខេអញ្ចឹងតើកត្តាអ្វីដែលជំរុញឲ្យបងអូនធ្វើការសិក្សាទៅលើ topic មួយនេះដែរសម្រាប់កត្តាដែលជំរុញឲ្យខ្ញុំធ្វើការសិក្សាទៅលើ topic មួយនេះដែរគឺដោយសារការមើលឃើញនៅប្រទេសយើងសប្តាហ៍ថ្ងៃនេះគឺតម្រូវការនៃការប្រើប្រាស់នៅ sunscreen ក៏ដូចជាប្រភេទ cosmetic គឺមានការកើនឡើងជាលំដាប់ហើយខ្ញុំមើលឃើញថាយុវតីសម័យឥឡូវដូចជាពួកខ្ញុំជាដើមហ្នឹងគឺធ្វើការប្រើប្រាស់នៅប្រភេទ layer ការពារកម្ដៅថ្ងៃដែលជាប្រភេទការពារនៅស្បែករបស់យើងពីការបំផ្លាញពីកាំរស្មីព្រះអាទិត្យមួយវិញទៀតក៏ចង់ដឹងយល់ច្បាស់អំពីថាតើនៅក្នុងប្រភេទ layer ការពារកម្ដៅថ្ងៃមួយនឹងដែរតើវាមានមុខងារយ៉ាងដូចម្ដេចក្នុងការការពារនៅស្រទាប់ស្បែករបស់យើងហើយនឹងចំណុចពិសេសមួយទៀតនោះគឺដើម្បីឲ្យខ្លួនឯងយល់ដឹងអំពីប្រភេទនៃគ្រឿងសម្អាងឲ្យបានកាន់តែច្បាស់អូខេអញ្ចឹងតើការសិក្សារបស់បងអូនគិតមកដល់ឥឡូវតើអស់រយៈពេលប្រហែលហើយបើយើងជាយើងគិតពីឥឡូវទៅគឺមានប្រហែលជារយៈពេល3ទៅ4ខែអូ3ទៅ4ខែអញ្ចឹងមានប្រហែលជាមួយឆមីហើយអញ្ចឹងក្នុងរយៈពេលមួយឆមីនេះតើបងអូនបានទទួលនៅចំណេះដឹងអ្វីខ្លះពីការសិក្សារបស់បងអូននឹងសម្រាប់ក្នុងការសិក្សាមួយនេះដែរគឺការទទួលបានពីការសិក្សាមួយនេះគឺបានជាលក្ខណៈកម្រិតមួយដែរយើងអាចធ្វើទៅយកទៅប្រើប្រាស់បានក៏ដូចជាយើងដឹងថាតានៅក្នុងសារធាតុតានៅក្នុងលេខការពារកម្ដៅថ្ងៃដែលយើងប្រើប្រាស់ហ្នឹងវាមានសមត្ថភាពអ្វីតាកម្រិតនៃការការពាររបស់វាហ្នឹងមានការការពារបានកម្រិតណាក្នុងការជ្រើស sunscreen ឲ្យបានត្រឹមត្រូវក៏ដូចជាការជ្រើស sunscreen ឲ្យបានត្រឹមត្រូវទៅតាមប្រភេទស្បែកនិងមុខងាររបស់វាអូខេអញ្ចឹងនៅក្នុងការសិក្សារបស់បងអូននឹងដែរក្រៅពីទទួលបានចំណេះដឹងតាបងអូនមានផលលំបាកអ្វីខ្លះដែរបើជាទូទៅបើសិនជាយើងនិយាយថាការសិក្សាអត់មានផលវិបាកវាដូចជាមិនជារឿងដែលគួរឲ្យជឿអញ្ចឹងនៅក្នុងការសិក្សាមួយនេះដែរគឺមានផលវិបាកបន្តិចបន្តួចយើងអាចនិយាយបានថាការលំបាកនៅក្នុងការសិក្សាគឺយើងបានប្រឈមមុខដែរអញ្ចឹងការផលលំបាកហ្នឹងគឺមានដូចជាប្រភពនៃឯកសារដែលយើងត្រូវការស្វែងរកហ្នឹងគឺវាស្ថិតនៅក្នុងកម្មសិទ្ធិរបស់គេអញ្ចឹងប្រភពនៃការរកហ្នឹងគឺមានការលំបាកយើងត្រូវប្រើពេលវេលាយូរក្នុងការរកប្រភពនៃឯកសាររបស់យើងអូខេអញ្ចឹងតើតើជាមួយនឹងទន្ទឹមជាមួយនឹងការលំបាកមួយនេះតាបងអូនមានដំណោះស្រាយអ្វីដែរដើម្បីធ្វើឲ្យបច្ចេកទេសរបស់បងអូននៅតែដំណើរការបានរលូនសម្រាប់ដំណោះស្រាយនោះគឺយើងព្យាយាមរកពាក្យកន្លឹះផ្សេងផ្សេងដែលតកតងជាមួយនឹង topic របស់យើងព្រោះថានៅក្នុងការសិក្សា topic របស់យើងនឹងគឺមិនមែនមានតែពាក្យកន្លឹះមួយដែលយើងអាចធ្វើការសិក្សាបានទេវាមានពាក្យកន្លឹះផ្សេងផ្សេងដែលមាននៃស្រដៀងគ្នាអញ្ចឹងវាក៏មានប្រភពផ្សេងផ្សេងដូចជាការធ្វើពិសោធន៍របស់គេទៅលើសារធាតុគីមីមួយនឹងដែលប្រឆាំងជាមួយនឹងកាំរស្មី UV ឬក៏ការប្រឆាំងនឹងការបំផ្លាញភាពចាស់ជ្រៀវជ្រួញអីជាដើមហ្នឹងហើយអូខេអញ្ចឹងតើតើជាមួយនឹងជារីខមមិនរបស់បងអូនចំពោះសិស្សបងអូនជំនាន់ក្រោយរបស់យើងដែលគាត់ចាប់អារម្មណ៍ជាមួយនឹង topic ដូចជាបងអូនអញ្ចឹងតើគាត់គួរតែត្រៀមខ្លួនទៅលើអ្វីខ្លះដែរចាបងសម្រាប់បងៗជំនាន់ក្រោយដែលគាត់ចង់សិក្សាអំពីផ្នែក topic ប្រភេទជា cosmetic ដូចជាខ្ញុំបានសិក្សានេះគឺ
ដំបងគឺត្រូវតែមានកម្រិតខាងផ្នែកភាសាអង់គ្លេសព្រោះថាប្រភពនៃឯកសារដែលយើងត្រូវការស្វែងរកហ្នឹងគឺសិតសឹងតែជាភាសាអង់គ្លេសអញ្ចឹងកម្រិតភាសាអង់គ្លេសគឺជាកត្តាមួយដែលជំរុញឲ្យយើងឈានទៅរកឈានទៅរកដំណើរការនៃការធ្វើប្រជិកមួយហ្នឹងហើយមួយវិញទៀតក៏ដូចជាយើងស្គាល់នៅពាក្យកន្លឿឲ្យបានច្រើនពេលដែលយើងស្គាល់ពាក្យកន្លឿឲ្យបានច្រើនអញ្ចឹងនៅក្នុងការរកបើសិនជាយើងជួបបញ្ហាដូចជាខ្ញុំបាននិយាយមុនហ្នឹងដែលជាបញ្ហានៃការកម្មសិទ្ធិឯកសាររបស់គេហ្នឹងគឺយើងអាចស្វែងរកនៅឯកសារផ្សេងទៀតបានទី2ទីសម្រាប់ទី3មួយទៀតគឺរបៀបនៃការធ្វើ slide ធ្វើបទបង្ហាញអញ្ចឹងបើសិនជាយើងមាន skill របៀបជា soft skill ក្នុងការធ្វើបទបង្ហាញរបស់យើងហ្នឹងក៏មានលក្ខណៈជា smooth វារលូនទៅតាមហ្នឹងដែរអូខេអញ្ចឹងឲ្យជាចុងក្រោយបងសូមអរគុណបងប្អូនក្នុងការចែករំលែកបទពិសោធន៍សម្រាប់ធ្វើការ project ជាប្រយោជន៍សម្រាប់សិស្សប្អូនរបស់យើងជំនាន់ក្រោយអូខេអញ្ចឹងសូមអរគុណបងប្អូនជាថ្មីម្សាលទៀតហើយក៏អរគុណជំរាបលាដល់ការទស្សនកិច្ចជន